បាទលោកនាងជាទីមេត្រីជាបន្តទៅទីនេះសូមអញ្ជើញលោកនាងទស្សនាសម្រងព័ត៌មានសំខាន់សំខាន់សំខាន់ដែលរៀបរៀងដោយលោកជាតិចំណានដូចតទៅបាទលោកនាងជាទីមេត្រីព័ត៌មានសំខាន់សំខាន់ប្រចាំសប្តាហ៍នេះរួមមានប្រធានគណៈបកប្រជាជនកម្ពុជាលោកហ៊ុនសែនកាលពីថ្ងៃទី6ខែសីហាបានប្រកាសថាដើម្បីបញ្ជាក់ពីការបោះឆ្នោតត្រឹមត្រូវនោះគឺពុំមានជំរើសណាដែលល្អជាងការបបួលលោកសំរងស៊ីស្បត់ដាក់ជីវិតឲ្យស្លាប់តៃហោងតាមគ្រប់ទម្រង់នៃការស្លាប់ទាំងអស់ប្រសិនបើការបោះឆ្នោតនេះមានការបន្លំការបំពងតួលេខនិងការបំផិតបំភ័យអ្នកបោះឆ្នោតម៉ែនោះខ្ញុំសូមស្បត់មុនអ្នកឯងឲ្យខ្ញុំស្លាប់ដោយគ្មានដីកប់ស្លាប់តៃហោងប្រសិនបើមានរឿងដូចណែចោតប៉ុន្តែបើអ្នកឯងមិនហ៊ានស្បត់តាមរយៈបង្ហោះ Facebook ឬក៏អ្នកឯងតើសេក្តីអ្នកឯងនិយាយក្តីហើយស្បត់ដោយតែខ្ញុំកំពុងផ្សាយបន្តបន្តអ្នកឯងកំពុងមើលក្រុមអ្នកឯងកំពុងមើលអ្នកឯងហ៊ានស្បត់ដោយខ្ញុំខ្ញុំស្បត់ឲ្យងាប់របៀបណាក៏ដោយហើយតែយមរាជចង់ឲ្យខ្ញុំងាប់អ្នកឯងហ៊ាននិយាយដោយខ្ញុំកុំស្បត់ងាប់តែមួយផ្លូវងាប់តែអន្តះបាញ់អន្តះមានអត់មានអន្តះផងណាពេលខ្លះបើអត់មានអន្តះបានអន្តះណាបាញ់អញ្ចឹងឲ្យងាប់គ្រប់ប្រភេទតាំងពីធ្លាក់ពីលើខ្នើយដាច់តសៃក៏ងាប់ដែរប្រតិកម្មរបស់លោកហ៊ុនសែននេះគឺក្រោយគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតប្រកាសលទ្ធផលបឋមថាប្រជាពលរដ្ឋជាង 80% បានចូលរួមបោះឆ្នោតនឹងក្រោយពេលដែលលោកសំរងស៊ីបានចេញមុខច្រានចោលនឹងចោទថាតួលេខនេះគឺជាតួលេខបំផោងលោកសំរងស៊ីបានអះអាងថាអត្រាអ្នកចូលរួមបោះឆ្នោតតិចជាង 50% មិនមែន 82% ដូចកជបពុទ្ធផលនោះទេហើយប្រជាពលរដ្ឋដែលទៅបោះឆ្នោតគឺដោយសារតែរងការគំរាមកំហែងពីរបបលោកហ៊ុនសែនបាទឆ្លើយតបចំពោះរឿងបបួលស្បត់នេះលោកសំរងស៊ីបានសរសេរបង្ហោះនៅលើទំព័រ Facebook របស់លោកថាដោយសារតែលើកនេះគណៈបកសង្គ្រោះជាតិមិនបានចូលរួមក្នុងការបោះឆ្នោតក្លែងក្លាយហើយតួលេខដែលគណៈបកប្រជាជនកម្ពុជានិងកជបពុទ្ធផលខ្លាំងជាងគេគឺអត្រាអ្នកទៅចូលរួមបោះឆ្នោតដែលត្រូវបាត់បំពង់គួរឲ្យអស់សំណើចលោកសំរងស៊ីបានស្នើឲ្យមានវិទ្យាស្ថានស្ទង់មតិមួយដែលមានលក្ខណៈអន្តរជាតិនិងឯករាជ្យដូចជាវិទ្យាស្ថានអ៊ីស្រាអែលអង់គ្លេសដែលមានឈ្មោះថា Chavel Strategy and Campaigns ដែលគណៈបកប្រជាជនកម្ពុជាបានប្រើឲ្យធ្វើការស្ទង់មតិនៅកម្ពុជាឆ្នាំ 2016-2017 មកស្ទង់មតិឥឡូវនេះដើម្បីសួរប្រជាពលរដ្ឋផ្ទាល់ឲ្យវាស់វែងអត្រាពិតប្រាកដអ្នកដែលបានចូលរួមបោះឆ្នោតកាលពីថ្ងៃទី29កក្កដាម្យ៉ាងវិញទៀតលោកថាគណៈបកប្រជាជនកម្ពុជានិងកជបកុំបំផ្លាញចោលសិលឹកឆ្នោតដែលប្រមូលបាននៅតាមការិយាល័យបោះឆ្នោតទូទាំងប្រទេសដើម្បីយកមកពិនិត្យនិងរាប់ឡើងវិញទាំងអស់គ្នាក្នុងគោលបំណងឲ្យឃើញច្បាស់ថាសិលឹកឆ្នោតមកខែដែលប្រជាពលរដ្ឋខ្វែងចោលមានចំនួនប្រមាណភាគរយហើយសិលឹកឆ្នោតដែលគេអះអាងថាជាសិលឹកឆ្នោតគាំទ្រគណៈបកប្រជាជនកម្ពុជាតើមានលក្ខណៈជឿជាក់បានឬខ្លាញ់បន្លំពេលពិនិត្យនិងរាប់សិលឹកឆ្នោតឡើងវិញនេះលោកសំរងស៊ីអំពាវនាវឲ្យមានអ្នកសង្កេតការជាតិនិងអន្តរជាតិច្រើនកុះកលមកចូលរួមផងដែរក្នុងនោះមានតែអ្នកសង្កេតការមកពីចលនាសង្គ្រោះជាតិផងដែរបាទក៏ប៉ុន្តែលោកហ៊ុនសែនមិនព្រមពិនិត្យនិងស្រាវជ្រាវសិលឹកឆ្នោតបែបវិទ្យាសាស្ត្រនិងបច្ចេកទេសនោះទេលោកនៅតែហ៊ានស្បត់ដាក់ជីវិតជាមួយលោកសំរងស៊ីដដែលរឿងចោទថាគណៈបកកណ្ដាលអំណាចនិងកជបបំផង់តនន័យចំនួនអ្នកទៅបោះឆ្នោតប្រព័ន្ធខុសស្នារបស់លោកហ៊ុនសែនបានដកស្រង់សម្ដីប្រធានគណៈបកប្រជាជនរូបនេះកាលពីថ្ងៃទី7ខែកក្កដាថាទោះបីជាលោកសំរងស៊ីមិនបានស្បត់ក៏សម្បត្តិនេះនឹងធ្លាក់ទៅលើលោកសំរងស៊ីដែរព្រោះលោកហ៊ុនសែនបានអះអាងថាលោកបានស្បត់រួចទៅហើយបាទអតីតឧបនាយករដ្ឋមន្ត្រីនិងជាមន្ត្រីជាន់ខ្ពស់នៃគណៈបកហ្វុនស៊ិនពេជ្រលោកលឺឡៃស្រេងប្រាប់អាស៊ីសេរីកាលពីថ្ងៃទី6ខែសីហាថាការបបួលស្បត់នេះគឺជាពាក្យតច្រកគ្មានប្រយោជន៍និងជាពាក្យសម្ដីមិនស័ក្តិសមជាអ្នកដឹកនាំប្រទេសអ្នកនយោបាយជើងចាស់រូបនេះបន្ថែមថាពាក្យសម្បត់នេះ
ក៏មិនអាចដោះស្រាយឬទប់ទល់ជាមួយសម្ពាធនឹងទណ្ឌកម្មនានាពីអន្តរជាតិនៅពេលខាងមុខនោះទេព្រោះការបោះឆ្នោតខ្លាំងៗនេះមិនមានតែលោកសំរងស៊ីនោះទេសូម្បីតែប្រទេសប្រជាធិបតេយ្យធំៗក៏មើលឃើញនឹងរិះគន់ដូចនេះដែរបាទលោកអ្នកនាងជាទីមេត្រីគណៈបក្សសង្គ្រោះជាតិនៅថ្ងៃទី8ខែសីហានេះបានអំពាវនាវឲ្យសហប្រធាននៃសន្និសីទនៃកិច្ចព្រមព្រៀងទីក្រុងប៉ារីសក៏ប្រជុំជាបន្ទាន់ក្នុងការអនុម័តវិធានការសមស្របទាំងឡាយដើម្បីដោះស្រាយបញ្ហារំលោភបំពាននានាដែលកំពុងកើតឡើងនៅកម្ពុជាគណៈបក្សសង្គ្រោះជាតិគាំទ្រយ៉ាងពេញទំហឹងចំពោះការបញ្ជាក់ជំហររបស់ប្រទេសអង់គ្លេសអាល្លឺម៉ង់ប្រទេសផ្សេងៗទៀតដែលបានលើកឡើងពីការបោះឆ្នោតនៅកម្ពុជាថាមិនត្រឹមត្រូវនិងមិនអាចជឿជាក់បានក្នុងការផ្តល់ភាពស្របច្បាប់ចំពោះលទ្ធផលបោះឆ្នោតនិងបង្កើតរបបថ្មីដែលផ្ទុយពីគោលការណ៍ប្រជាធិបតេយ្យបាទគណៈបក្សសង្គ្រោះជាតិក៏បានប្រកាសមិនទទួលស្គាល់រដ្ឋាភិបាលឯកបកដែលលោកហ៊ុនសែននិងគណៈបក្សប្រជាជនកម្ពុជាចង់បង្កើតនៅថ្ងៃទី5ខែកញ្ញាខាងមុខដោយការចូលស្បត់កាន់តំណែងនៃរដ្ឋសភាថ្មីនោះបាទជានេះទៅទៀតគណៈបក្សប្រឆាំងដែលត្រូវរបបលោកហ៊ុនសែនរំលាយចោលកាលពីចុងឆ្នាំ2017មួយនេះចាត់ទុកការប្រកាសបង្កើតរដ្ឋាភិបាលថ្មីរបស់លោកហ៊ុនសែននៅខែកញ្ញាខាងមុខនេះថាជាការផ្លាស់ប្ដូរកម្ពុជាដោយខុសច្បាប់និងនាំឲ្យមានការដាក់ទណ្ឌកម្មផ្សេងៗពីអន្តរជាតិដែលនាំឲ្យពលរដ្ឋខ្មែររងទុក្ខវេទនាគណៈបក្សប្រឆាំងដែលមានអ្នកបោះឆ្នោតគាំទ្រជាង3លានអ្នកកាលពីឆ្នាំ2017នោះបានប្រកាសថាខ្លួនបានត្រៀមខ្លួនជានិច្ចក្នុងការចូលរួមកិច្ចប្រជុំពិភាក្សាជុំវិញការរំលោភកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនេះដើម្បីស្ដារលទ្ធិប្រជាធិបតេយ្យសេរីពហុបកនៅកម្ពុជានិងការពារសន្តិភាពនិងសន្តិសុខកម្ពុជានៅក្នុងតំបន់បាទលោកអ្នកនាងជាទីមេត្រីឧបការីរដ្ឋមន្ត្រីការពារជាតិអាមេរិកសម្រាប់កិច្ចការសន្តិសុខអាស៊ីនិងប៉ាស៊ីហ្វិកលោក Randall Shriver បានស្នើឲ្យមានការដោះលែងប្រធានគណៈបក្សសង្គ្រោះជាតិលោកកឹមសុខាភ្លាមៗថ្លែងការពីថ្ងៃទី7ខែសីហាដោយលោកលើកពីការព្រួយបារម្ភចំពោះបញ្ហារំលោភសិទ្ធិមនុស្សនិងប្រជាធិបតេយ្យនៅកម្ពុជាលោក Randall Shriver បន្តថាគោលនយោបាយសហរដ្ឋអាមេរិកចង់ឃើញប្រទេសដែលជាដៃគូពាណិជ្ជកម្មរបស់អាមេរិកគោរពសិទ្ធិមនុស្សនិងប្រជាធិបតេយ្យលោកបញ្ជាក់ថាប្រទេសចិនកាន់តែមានឥទ្ធិពលខ្លាំងនៅកម្ពុជាដូច្នេះសហរដ្ឋអាមេរិកត្រូវតែផ្ដល់នូវជំរើសមួយប្រសើរជាងនេះសម្រាប់ពលរដ្ឋកម្ពុជាលោកបញ្ជាក់ចំហមិនទទួលស្គាល់ការបោះឆ្នោតនៅកម្ពុជានិងរំលឹកពីសេចក្តីថ្លែងការណ៍របស់សេតវិមានថាសហរដ្ឋអាមេរិកនឹងចាត់វិធានការទណ្ឌកម្មជាច្រើនបន្ថែមទៀតWe're committed to even deeper engagement with Southeast Asia. សហរដ្ឋអាមេរិកបញ្ញាពង្រឹងទំនាក់ទំនងរបស់យើងកាន់តែខ្លាំងជាមួយនឹងប្រទេសអាស៊ានប៉ុន្តែយើងមិនអាចឈរអោបដៃមើលស្ថានភាពរំលោភសិទ្ធិមនុស្សនិងប្រជាធិបតេយ្យនៅប្រទេសទាំងនោះបានទេព្រោះស្ថានភាពអាក្រក់នេះវាប៉ះពាល់ដល់ទំនាក់ទំនងរបស់យើងបញ្ហានៅកម្ពុជាគឺយើងខ្វល់ខ្វាយចំពោះការវឌ្ឍរោគភាពកាន់តែអាក្រក់នៃស្ថានភាពនយោបាយក្រោយពីការបោះឆ្នោតខ្លាំងៗនៅកម្ពុជាកាលពីសប្តាហ៍មុនសេតវិមានបានចេញសេចក្តីថ្លែងការណ៍រួចហើយដោយសម្ដែងពីការខកចិត្តយ៉ាងខ្លាំងបំផុតហើយក៏បានបញ្ជាក់ចំហថាអាមេរិកនឹងចាត់វិធានការដាក់ទណ្ឌកម្មនានាដើម្បីតបតទៅនឹងការបោះឆ្នោតបែបនេះក្នុងពេលជាមួយគ្នានេះលោកហ៊ុនសែនត្រូវតែដោះលែងមេដឹកនាំគណៈបកប្រឆាំងគឺលោកកឹមសុខាជាបន្ទាន់ព្រោះលោកហ៊ុនសែនឃុំខ្លួនលោកកឹមសុខាដោយខុសច្បាប់និងធ្វើឲ្យលោករងសម្ពាធផ្លូវចិត្តនិងបញ្ហាសុខភាពធ្ងន់ធ្ងរបាទស្របពេលដែលប្រទេសសេរីនិងប្រទេសប្រជាធិបតេយ្យថ្កោលទោសការបោះឆ្នោតប្រទេសកុម្មុយនីសនិងប្រទេសដែលមានមេដឹកនាំប្រជាការយ៉ាងហោចណាស់ចំនួន6រួមមានប្រទេសចិនរុស្ស៊ីហ្វីលីពីនថៃវៀតណាមនិងឡាវគាំទ្រការបោះឆ្នោតដ៏ចម្រូងចម្រាសនោះបាទលោកអ្នកនាងទើបតែបានទស្សនាព័ត៌មានប្រចាំសប្តាហ៍ដែលរៀបរៀងដោយខ្ញុំបាទជាតិចំណានសូមអរគុណ។